ជនបរតិម្នាក់ស្លាប់នៅលើរមាក់ម៉ូតូកង់3ពេលកំពុងបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យដោយសារជំងឺបេះដូងសហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអៃដេកតដាច់ស្មាត់ធ្វើឲ្យក ਿਹ ដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលក្នុងទនសម័យជនបរតិម្នាក់បានស្លាប់នៅលើរមាក់ម៉ូតូកង់3ក្នុងពេលកំពុងបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យហេតុការណ៍នេះ បានកើតឡើងនៅវេលាម៉ោង15:25នាទីត្រូវនឹងថ្ងៃទី25ខែមេសាឆ្នាំ2020នៅភូមិស្វាយដង្គំសង្កាត់ស្វាយដង្គំខេត្តសៀមរាបបើយោងតាមការបញ្ជាក់ពីលោកឧត្តមស្នេត្រីជាកំសាន្តស្នងការរងទទួលផែនអន្តោប្រវេសបានឲ្យដឹងថាជនរងគ្រោះឈ្មោះមូលឡងជូសេសរូដុសភេទប្រុសកើតនៅថ្ងៃទី22ខែមេសាឆ្នាំ1950ជនជាតិអាល្លឺម៉ង់ មុខរបរចូលនិវត្តស្នាក់នៅបន្ទប់ជួលភូមិស្វាយដង្គំសង្កាត់ស្វាយដង្គំខេត្តសៀមរាបក្រោយពេលកាត់ហេតសមាជិកជំនាញនឹងលោកវិជ្ជបណ្ឌិតអិដ្ឋឆោបចរ័តគ្រូប៉ែតអំតឡាការបានចុះទៅដល់កន្លែងកាត់ហេតហើយធ្វើកោសលវិច័យដោយសនីដ្ឋានថាជនរងគ្រោះស្លាប់ដោយសារជំងឺបេះដូងដំណាក់កាលចុងក្រោយក្រោយការពិនិត្យនឹងធ្វើកំណត់ហេតុរួច សមាគមន៍បានមន្តជូនសាក់សពទៅដំកល់ទុកបណ្ដាអាសននៅវត្តទឹកក្លារាជធានីភ្នំពេញដើម្បីរងចាំការសម្រេចពីក្រមគ្រួសារនិងស្ថានទូតសហការឧបធម្មដោយក្រុមហ៊ុនសេងអៃដេកកដាច់ស្មាត់ធ្វើឲ្យកេរ្តិ៍ឋានរបស់លោកអ្នកនោះនៅមានសុភមង្គលនឹងទនសម័យ